មានព្រះពុទ្ធរូបដល់ទៅ84000អង្គពិតជាមិនធម្មតាទេបងប្អូន នៅតាមចម្រៀលភ្នំនៃវត្តខ្ញុំបាទពេជ្ររតនាសូមគោរពនិងជម្រាបសួរដល់អស់លោកលោកស្រីអ្នកនាងកញ្ញាអ៊ំពូមីមីលោកតាលោកយាយជាទីគោរពជាទីរាប់អានប្រជាពលរដ្ឋទាំងអស់នៅក្នុងប្រទេសក៏ដូចជាក្រៅប្រទេសជាទីគោរពជាទីរាប់អាន កាលពីថ្ងៃទី12វិច្ឆិកា2025ថ្មីថ្មីនេះខ្ញុំបាទបានចុះទៅផ្ដិតរូបភាពនៅវត្តពុទ្ធគិរីកម្ពុជា ដែលស្ថិតនៅក្នុងភូមិត្រពាំងស្កាឃុំក្រញូងស្រុកត្រាំកក់ខេត្តតាកែវណាបងប្អូនណាហើយធ្វើដំណើរពីភ្នំពេញទៅបើបងប្អូនធ្វើដំណើរតាមផ្លូវជាតិលេខ3ទៅដល់ផ្លូវបំបែកអង្គតាសោមបងប្អូនបត់ស្ដាំ ចូលទៅ40គីឡូដីនឹងដល់វត្តពុទ្ធគិរីកម្ពុជាដ៏អស្ចារ្យនេះហើយណាបងប្អូនណាដែលមានព្រះពុទ្ធរូបដល់ទៅ84000អង្គពិតជាមិនធម្មតាទេបងប្អូន ហើយថ្ងៃខ្ញុំទៅនេះត្រូវនឹងថ្ងៃពុទ្ធទី12វិច្ឆិកា2025ថ្មីថ្មីនេះទេក៏មិនសូវជាមានមនុស្សប្រមាណដែរបងប្អូនណាដោយសារតែខ្ញុំទៅអត់ចំថ្ងៃបុណ្យទានបងប្អូនប៉ុន្តែអ្នកលក់នៅទីនោះថាបើលោកពូមកចំថ្ងៃបុណ្យទានគឺណែនតែម្ដងបងប្អូនបាទដូចជាថ្ងៃបុណ្យអុំទូកឬមួយថ្ងៃបុណ្យទានអីផ្សេងផ្សេងសៅរ៍អាទិត្យអីចឹងបងប្អូនណាបាទហើយពិសេសណាបងប្អូន គឺផ្លូវជុំវិញភ្នំនឹងតែម្ដងបងប្អូនណាជុំវិញនៃភ្នំពុទ្ធគិរីកម្ពុជានឹងគឺមានផ្លូវអមយើងអាចបើកឡានទស្សនាទេសចរបាន ហើយសម្រាប់ព្រះពុទ្ធរូបទាំង84000អង្គហ្នឹងគឺនៅតាមចម្រៀលភ្នំនឹងបងប្អូនជាជួរជាជួរគឺស្អាតណាស់បងប្អូនបាទគេហៅថាការរៀបចំដេក័រនេះគឺពិតជាមិនធម្មតាទេបងប្អូនមិនត្រឹមតែអស្ចារ្យទេគឺស្អាតមែនតើណាបងប្អូនណាបាទហើយដើមឈើក៏អត់ចោលដែរបងប្អូនគឺនៅមានអមនៅទីនោះតែម្ដងបងប្អូនជាម្លប់ត្រឈឹងត្រឆៃតែម្ដងបងប្អូនណាហើយបងប្អូនកុំភ្លេចណាបងប្អូនណាទៅលេងហាមពាក់បៃជើងឡើងបងប្អូនគឺទុកដាក់បៃជើងនៅខាងក្រោមបងប្អូនណាសូម្បីតែយួរបៃជើងក៏អ្នកនៅទីនោះគាត់មិនឲ្យយើងយួរដែរគឺឲ្យយើងដើរទេសចរមើលលេងថតរូបកំសាន្តលេងតែតែហាមពាក់បៃជើងឡើងឬមួយយួរបៃជើងណាបងប្អូនណាបើបងប្អូនខ្លាចបាត់បៃជើងបងប្អូនដាក់ក្នុងឡានដាក់ម៉ូតូយើងទៅបងប្អូនបាទហើយនេះគឺជាទិដ្ឋភាពដែលថតពីលើភ្នំនឹងតែម្ដងបងប្អូនពីលើភ្នំនៃវត្តពុទ្ធគិរីកម្ពុជានឹងបងប្អូនថតពីលើទៅវិញឃើញចម្រៀលភ្នំនឹងគឺស្រស់ស្អាតណាស់បងប្អូនហើយអ្វីដែលពិសេសបងប្អូនបើមើលពីចម្ងាយគឺភ្នំនៃវត្តពុទ្ធគិរីកម្ពុជានេះគឺមើលទៅគឺពណ៌មាសច្រាលតែម្ដងបងប្អូនបាទពីព្រោះព្រះអង្គព្រះពុទ្ធរូបទាំងអស់គឺលាបពណ៌មាសដេកដេកពណ៌មាសសុទ្ធតែម្ដងបងប្អូនឃើញទេគឺមើលទៅគឺពណ៌មាសភ្លឺចិញ្ចាំងចិញ្ចាចតែម្ដងបងប្អូនណាសូមជួយ like ជួយ share នៃតំបន់រមណីយដ្ឋាននានានៅប្រទេសកម្ពុជាយើងផងបងប្អូនពិតជាអស្ចារ្យពិតជាស្រស់ស្អាតណាស់បងប្អូនណាគឺអស្ចារ្យមែនទែនបងប្អូនខ្ញុំធ្លាប់តែឮគេនិយាយធ្លាប់តែឃើញតាមគេផុសដល់តែឃើញផ្ទាល់បានគិតថាអស្ចារ្យមែនទែនបងប្អូនសម្រាប់ព្រះរាជាណាចក្រកម្ពុជាយើងគឺវត្តពុទ្ធគិរីកម្ពុជានេះគឺអស្ចារ្យណាស់បងប្អូនណាសូមជួយ like ជួយ share ដល់អ្នកគ្នាផងបងប្អូនគណៈពេលនេះខ្ញុំបាទសូមគោរពលាបាទ